សូមជម្រាបសួរបងប្អូនទាំងគ្នាហើយក្នុងវីដេអូនេះយើងមក promotion លក់ license Windows 10និង11 Pro ហើយសម្រាប់ឱកាសណែពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងគឺរាល់ការទិញ license Windows 10ឬ Windows 11 Pro បងប្អូនទិញទិញមួយម៉ាស៊ីនយើងថែមជូនមួយម៉ាស៊ីនអញ្ចឹងនៅពេលដែលបងប្អូនទិញណែគឺណែខាងខ្ញុំនឹងផ្ញើ license key ជូនបងប្អូនបែបនេះអញ្ចឹងបងប្អូនគ្រាន់តែយក license key ហ្នឹងទៅវាយបញ្ចូលនៅលើ Windows ឬក៏ copy paste បញ្ចូលនៅលើ Windows ទៅ activate ទៅនៅពេលនោះ license ហ្នឹងវាដំណើរការអញ្ចឹង Windows របស់បងប្អូនវា full version អញ្ចឹងយើងអាចប្រើប្រាស់បានអញ្ចឹងសម្រាប់ license ហ្នឹងជាប្រភេទ license ដែលអាចប្រើប្រាស់បានជារៀងរហូតរហូតតតែ computer ហ្នឹងវាវាដល់អាយុកាលវាខូចវាលែងដំណើរការអញ្ចឹងសម្រាប់ license ហ្នឹងបងប្អូនអាចយកទៅបងប្អូនអាច update Windows បានពេលយើង update Windows ទៅធ្វើ Windows របស់យើងហ្នឹងវា full version វាដំណើរការបានល្អហើយណាមួយវិញទៀត license ហ្នឹងអាចធ្វើការឈូស Windows បានអញ្ចឹងបងប្អូនចង់ឈូស Windows ប្រហែលដងក៏បាន license ហ្នឹងនៅតែប្រើបានធម្មតាព្រោះ license ហ្នឹងគេធ្វើមកគឺណែគឺគេបាញជាប់ជាមួយម៉ាស៊ីនទោះបីជាបងប្អូនឈូស Windows ក៏ license ហ្នឹងអត់ដាច់ដែរ license ហ្នឹងនៅតែប្រើបានធម្មតាអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការទាក់ទងនឹង license Windows 10 Windows 11បងប្អូនអាចធ្វើការទាក់ទងមកកាន់ពួកយើងបានហើយក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌហ្នឹងគឺទិញមួយម៉ាស៊ីនគឺយើងថែមជូនមួយម៉ាស៊ីនអញ្ចឹងគឺបងប្អូនអាចទទួលបានណែ license យកទៅប្រើមួយម៉ាស៊ីនគឺយើងថែមជូនមួយម៉ាស៊ីនទៀតអញ្ចឹងសម្រាប់ promotion ហ្នឹងគឺយើងនឹងបញ្ចប់នៅត្រឹមថ្ងៃទី30ខែ9 2025ហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការអាចធ្វើការទាក់ទងមកកាន់ពួកយើងបានហើយសម្រាប់ license គឺតម្លៃសមរម្យទេគឺតម្លៃក្រោមទីផ្សារអញ្ចឹងបងប្អូនអាចយកទៅប្រើដោយទំនុកចិត្តបានណាមួយវិញទៀតយើងមានធានាជូនផងដែរសម្រាប់ license។